ហើយនេះគឺស្ថិតនៅក្នុងភូមិរំដួលទីតាំងរមណីយដ្ឋានភូមិរំដួលនៅក្នុងខេត្តកណ្ដាលបាននេះក្បែរភាគទៅនឹងទឹកខ្មៅដែលក្រុងទឹកខ្មៅដែរទីតាំងនេះគឺជាលំនៅដ្ឋានគឺមានគួរជាទឹកចោលសម្រាប់យើងអង្គុយញ៉ាំអាហារក៏ដូចជាមានបានកង់ជួយដឹកអាហារអញ្ចឹងគឺដាក់កង់ជួយដឹកទៅហើយនេះទីកន្លែងកំសាន្តជាច្រើនកន្លែងដើរលេងជាច្រើនទៀតណាអញ្ចឹងតាមអង្គស្នាមអាវីដេអូជាមួយខ្ញុំបងប្អូន con ba nè con các ba nè tụi mẹ chú lì tỏ chẳng xa tới nè Thank you.